ធន់អ្វីឲ្យប្រសើរស្មើដោយខន្តីមិនមានទេញោមទាំងអស់គ្នាពិចារណាមើលយើងអត់ធន់ជាមួយនឹងកម្ដៅថ្ងៃខាងក្រៅបានយើងអាចរស់ស៊ីលីសៃរែកពុនធ្វើជាខ្ញុំគេជាទេសកលគេជេរគេស្រីគេថាគេនិនទៀតដើម្បីបានអង្គមកហូបបានដើម្បីចិញ្ចឹមកូនបានដោយសារភាពអីញោមភាពអត់ធន់មិនចឹងគេជេរយើងគេស្រីគេថាមិនក៏យើងនៅតែធ្វើបានដោយសារខន្តីគឺសេចក្តីអត់ធន់ចឹងបានមកបញ្ជាក់ថាធន់អ្វីឲ្យប្រសើរស្មើដោយខន្តីមិនមានទេហើយចង្រៃអ្វីឲ្យស្មើនឹងទោសៈក៏អត់មានដែរចង្រៃណាស់ទោសៈនេះពីងទឹកស្អាតចែអាចឲ្យរៀបស្មើនៅនឹងដីចានស្រាក់យើងដុតភ្លើងអត់ឆេះអត់ប្រែប្រួលរូបរាងនៅតែចានស្រាក់តែទោសៈកើតឡើងផ្លែតចានស្រាក់មូចូលគ្នាទាំងអស់មុខប្រពន្ធស្អាតចែហើមពីមុខហើមពីក្រោយអាស្រ័យដោយសារទោសៈមិនចឹងណាញោមណាចឹងចង្រៃណាកម្លាំងនៃទោសៈហ្នឹងហើយខ្លាំងអ្វីឲ្យស្មើនឹងទោសៈក៏អត់មានដែរហ្នឹងភ្លើងអ្វីឲ្យក្តៅប្រសើរស្មើនឹងភ្លើងនៃទោសៈក៏អត់មានដែរចឹងយើងទាំងអស់គ្នាហាត់ពុតលត់ដំអប់រំកាយវាចាចិត្តយើងឲ្យមានរបៀបរៀបរយទាំងអស់គ្នាណាធន់អីឲ្យប្រសើរស្មើដោយខន្តីមិនមានទេអត់ធន់ប៉ុន្តែខន្តីហ្នឹងញោមគ្រាន់តែយល់ពាក្យតខន្តីមួយម៉ាត់អត់ទាន់កើតធរខន្តីហ្នឹងទេលើប្រសងលោកទេសនាតខន្តីអត់ធន់ខន្តីអត់ធន់ចេះបន្តិចខន្តីដល់គេជេរគេវិញពុកដឹងថាខន្តីវាអត់ធន់នៅពេលដែលគេអត់ទាន់ជេរដល់ពេលគេជេរគេវិញណាហើយចេះដល់បន្តិចខន្តីអត់ធន់ខន្តីអត់ធន់ក៏យល់ប៉ុណ្ណឹងអត់ទាន់កើតធរខន្តីទេខន្តីដែលវាអាចកើតទៅបាននៅពេលដែលមានមេត្តាចិត្តនិងករុណាចិត្តហើយនឹងសន្តោសៈមានអា3នឹងនៅជាមួយបានធរខន្តីវាកើតញោមចំណាំថាបើខ្វះអាធរ3នឹងហើយណាអាខន្តីនេះទិញរត់មាត់អាមិនក៏អត់កើតដែរដោយអាម៉ាញវិញនិយាយលោកតបានបាផ្ទះយាយតៃតាពីរអ្នកពងឆ្លោះគ្នានោះហើយទៅឈរពីមុខផ្ទះហ្នឹងគេប្រាប់ថាដល់ពេលគេពងជេរនេះឃើញលោកដេកគុណណាពីដំបងនិយាយស្រួលបួលដេកគុណណាមុនថ្ងៃនេះអត់ទាន់ទេញោមមួយម៉ាច់ណមិនអីទេអាទៅក៏បានដែរប៉ុន្តែខន្តីញោមកុំឆ្លោះគ្នាទៅដេកគុណទៅហ្នឹងថាខន្តីញោមខន្តីនៅតែអត់ទៅនៅខន្តីត្រង់មិនបានក៏ក្រៅទៅហើយទាញហែមកក៏បែកកេះលោកដល់ចេញឈាមហ្មងមើលអាកាំងហែកាន់ស្រាក់កាន់បាតអញទីមកចង់ក៏បានលេងនិយាយនឹងចេញដងមកហ្នឹងអាហ្នឹងគេហៅថាខន្តីវានៅតែមាត់បើវាអត់មានអាកម្លាំង3ដែលវានៅជាមួយណាអាធម៌3ដែលវានៅជាមួយដែលនាំឲ្យខន្តីនោះវាប្រសើរវាកើតឡើងបានគឺមេត្តាចិត្តនិងករុណាចិត្តហើយនិងសន្តោសៈហ្នឹងអា3ហ្នឹងឯងញោមបើមានអា3ហ្នឹងគឺធម៌ខន្តីមិនបាច់ទិញគឺវាកើតមកកាលណាគេធ្វើសេចក្តីអាក្រក់ដាក់យើងមានមេត្តាចិត្តកើតឡើងផ្លែតមានករុណាចិត្តហើយនឹងសន្តោសៈសេចក្តីសន្តោសសគ្រោះលើកលែងអធិស្ឋានបាត់ភ្នែកបើកភ្នែកបាត់តិចកុំឲ្យវាលឺកុំឲ្យវាឃើញច្រើនពេកអាហ្នឹងមិនបាច់ចាំប្រឹងខន្តីគឺវាបាត់ឯងកាលណាមានមេត្តាចិត្តគិតពិចារណាថាអូសត្វហើយសត្វបើនាងណោជេរយើងនឹងបើយើងជពាក់នាងពីមុនមករួចគ្នាទៅណានាងហើយបើយើងអត់ជពាក់នាងទេនាងជេរនាងសាបព្រោះអីយកខ្លួនឯងទៅអ្នកមានមេត្តាគេគិតចឹងមិនចឹងឯងញោមចឹងមិនបាច់ប្រឹងទិញខន្តីគឺស្ងប់ឯងចិត្តហ្នឹងវាស្ងប់ហ្មងតន់នេះញោមតន់នេះហើយបើគ្រាន់តែទិញតែខន្តីអត់ធន់ខន្តីអត់ធន់ខន្តីអត់ធន់ស្រាប់ប្តីដប់នាងណានៅមុខលេងណែហែហើយជាក្រានអ្នកឆ្នាំងហើយចានអស់មួយរាវបាត់ហ្នឹងអាហ្នឹងចឹងណាចឹងតើយើងមានមេត្តាចិត្តករុណាចិត្តសន្តោសៈទៅនៅជាមួយចឹងធន់អ្វីឲ្យប្រសើរស្មើដោយខន្តីមិនមានស្រេកឃ្លានអ្វីលើលោកនេះឲ្យប្រសើរស្មើដោយតណ្ហាក៏អត់មានដែរញោមឲ្យស្រេកអីឲ្យស្មើនឹងតណ្ហាញោមមិនមានទេរាប់ទាំងកិលេសកម្មក្តីវត្ថុកម្មក្តីដែលពុកផុចជនយើងទាំងកល្យាណវត្ថុជនក្តីទាំងពុកផុចជនក្តីដែលយើងរស់នៅក្នុងលោកសន្និវាសនេះដែលមិនទាន់មានបញ្ញាសមាធិហើយមិនទាន់សម្រេចទៅនៅក្នុងលោកកត្របញ្ញាយើងត្រឹមតែលោកកាយបញ្ញាដែលយល់ត្រឹមតែសម្បត្តិជាលោកកាយៈដោយអាត្មារាល់ថ្ងៃនេះអាត្មាចាក់ទុកតែខ្លួនអាត្មានេះគ្រាន់តែចេះផតតិចតួចដែលយល់ជាសម្បត្តិថ្នាក់បញ្ញាលោកកាយៈទេមិនមែនជាបញ្ញាថ្នាក់លោកកត្រទេអញ្ចឹងមានន័យថានៅជាពុទ្ធជនដូចញាតិញោមអញ្ចឹងអាបញ្ញារបៀបអញ្ចឹងណាញោមដែលព្រះអង្គសម្ដែងថាយើងនៅតែជាប់ជាពាក់ទៅនៅក្នុងលោកធម៌ទាំង8នឹងដកមិនរួចវាគ្រាន់តែតិចហើយនឹងច្រើនវាខុសគ្នាត្រង់ថាអ្នកយល់ធម៌មានសតិអត់សង្កត់ខ្លួនឯងដាក់ខ្លួនឯងជានិច្ចកុំឲ្យវាវង្វេងភ្លេចជាមួយនឹងការពាក់ទាញនៃកិលេសកម្មនិងវត្ថុកម្មនឹងនាំយើងធ្លាក់ចុះទៅនៅក្នុងអបាយភូមិ4នឹងវិលចុះវិលឡើងទៅនៅក្នុងភព3កាមភពរូបភពអរូបភពនឹងវិលវាមិនរួចនឹងវាខុសគ្នាត្រង់ប៉ុណ្្នឹងឯងកាលណាអ្នកមានបញ្ញាសមាធិយល់ឃើញត្រូវមានធម៌អត់សង្កត់ខ្លួនឯងអាចពិចារណាបានដឹងថាផ្លូវនេះនាំយើងទៅកាន់ទីរលត់ទុកផ្លូវនេះវានាំយើងឲ្យជាប់ជាពាក់ក្នុងកងទុកប៉ុន្តែពេលខ្លះយល់ហើយក៏កាត់វាមិនតាន់បានដែរព្រោះយើងនៅជាបុគ្គលជនដូចអាត្មានិយាយមិញអញ្ចឹងអារស់អីអ្នកណាទៅកាត់បានញោមអាត្មាអីទៅកាត់មិនបាន
យាយណាយកខសាច់ជ្រូកទៅឲ្យពោគេតែពី3ម៉ាត់តែមុខអត់ចង់មើលផងហើយយាយណាយកញោមស្វាយញោមស្រាវឲ្យពោគេកន្លះម៉ោងខ្ញុំឃើញហ៎ព្រោះខុសគ្នាអញ្ចឹងដល់មានន័យថាអាចិត្តហ្នឹងវានៅមិនតាន់ស្មើទេណាមិនតាន់អត់សង្កត់បានគ្រប់ខណៈចិត្តឯណាអញ្ចឹងហើយបានជាមកបញ្ជាក់ថាស្រីឃ្លានអ្វីឲ្យប្រសើរស្មើដោយតណ្ហាមិនមានទេកូនកាត់កាលម៉ែឲ្យឯងចោលដោយសារដីមួយដុំយំឯងឃើញទេឆ្លប់ឃើញទេខ្ញុំឆ្លប់ឃើញទេហ្នឹងហើយណោដោយសារអីដោយសារវង្វេងផ្លិចមិនមានសតិជាទីប៉ាំងមាំហ្នឹងបញ្ញាដែលយើងយល់បានយល់ត្រឹមថ្នាក់លោកីយបញ្ញាមិនមែនជាលោកកតរបញ្ញាហើយចិត្តដែលយើងអប់រំបានថ្នាក់ជាបឋិជនមិនមែនជាព្រះអរិយបុគ្គលមិនមែនជាព្រះអរហន្តចឹងចិត្តយើងនឹងវាឃ្លីងឃ្លោងបដិខៈថ្នាំងថ្នាក់តោមនោះខ្លះសោមនោះខ្លះជាមួយរឿងដែលជួបប្រសពតាមរយៈអាយតនៈខាងក្នុងខាងក្រៅដែលបាក់ទប់មកចឹងហើយបានជាព្រះអង្គលោកសម្ដែងថាយ៉ាងណាក៏ដោយឲ្យយើងខំប្រឹងអត់សង្កត់ព្យាយាមក្នុងការស្ដាប់ព្យាយាមក្នុងការតាំងទៅនៅសតិកុំឲ្យបាត់សតិទោះយ៉ាងណាក៏ដោយកុំឲ្យយើងបាត់សតិក៏អកុសលនឹងវាអត់ទៅចម្រើនដែរកុសលវាចម្រើនច្រើនជាងអកុសលដែរយើងអ្នកប្រព្រឹត្តព្រមចរិយធម៌នេះនឹងអញ្ចឹងស្រេកឃ្លានដើម្បីឲ្យប្រសើរស្មើនឹងតណ្ហាអាក្រក់ល្អអ្វីឲ្យប្រសើរស្មើនឹងផ្លូវចិត្តរបស់មនុស្សក៏អត់មានដែរអាល្អបំផុតក៏នៅនឹងមនុស្សអាក្រក់បំផុតក៏នៅនឹងអីញោមនៅនឹងមនុស្សអាចិត្តមនុស្សហ្នឹងអាល្អក៏ល្អបំផុតអាក្រក់ក៏អាក្រក់បំផុតនឹងអូជ្រះថ្លាជាមួយលោកគ្រូជ្រះថ្លាណាស់កសាងព្រះកសាងអីជ្រះថ្លាណាស់សប្បាយណាស់លោកគ្រូទេសនារីករាយណាស់ជ្រះថ្លាណាស់បន្តិចលោតែគេលៀបពណ៌លោកគ្រូហ្នឹងរឿងអីមួយគេចង់ធ្វើបាបលោកគ្រូហ្នឹងគេលៀបពណ៌ទៅជេរឲ្យលោកគ្រូហ្នឹង3ឆ្នាំអីអត់បានបាត់ផងហ្នឹងហើយណាអត់ដឹងរឿងអីសោះគ្រាន់តែឃើញគេចោះទស្សនាវត្តមកគេចង់ធ្វើបាបលោកអីស្រួលណាតែគេចង់ធ្វើបាបអីមួយគេយកស្រីម្នាក់ទៅយំនៅមុខគាត់គេថតមកឬក៏ជិះឡានទៅទេសនារាល់យកមកពី10យកអីបានដល់វត្តអីគេដាក់ប៉ូលីស12នាក់តាក់តាមផ្លូវឲ្យគេសុំឆែកឡានគេបោះតែឆ្នាំញៀនមកកញ្ចប់ចូលក្នុងឡានហើយគេថតទៅគេចុះទស្សនាវត្តឯងនៅបាត់ដំបងនេះអត់ដឹងរឿងជេរលោកពេញមកប្រទេសហ្នឹងហើយមិនអញ្ចឹងណាញោមណាអញ្ចឹងបានថាអាក្រក់ក៏អាក្រក់នៅលើមនុស្សអាល្អក៏ល្អអស់ត្រឹមមនុស្សហ្នឹងដែរព្រោះដោយព្រះអង្គសម្ដែងមនុស្សមានប្រមាណប្រភេទយាយអ្នកបាត់ដំបងមើលសិនអ្នកចេះធម៌មនុស្សមានប្រមាណប្រភេទព្រះសម្ដែងមាន5រាប់បានទេបានមានអីខ្លះមនុស្សស័កមនុស្សសោមនុស្សសតិរិឆាណោមនុស្សសនិរយកោមនុស្សសបេតោមនុស្សសទេវោមិនចឹងអាមនុស្សស័កមនុស្សសោនេះយើងទាំងអស់គ្នានេះទាំងញោមទាំងអាត្មានេះគេហៅមនុស្សស័កមនុស្សសោអាមនុស្សស័កមនុស្សសោនេះដឹងគុណខ្លះមិនដឹងគុណខ្លះសិលសុំខ្លះស្រាផឹកខ្លះហ្នឹងនៅណែវត្តអតនីទានីដល់ពេលទៅដល់ផ្សារអញ្ជើញឯងខ្លាំងឃើញ10ខំកន្លះដល់ពេលមកដល់ផ្ទះគេខ្លាំងឃើញ7ខំហ្នឹងហើយអាហ្នឹងគេហៅមនុស្សស័កមនុស្សសោហ្នឹងតាំងញោមតាអាត្មាហ្នឹងណាដល់មនុស្សទេវនោះខ្លួនជាមនុស្សបច្ចាក់ដូចទេវតាអញ្ចឹងល្អល្អនិយាយពីព្រមវិហារធម៌នឹងកើតឡើងគ្រប់គណៈចិត្តឃើញអ្នកណាកើតទុកមិនបានទេឃើញតែគុណដាច់ចង្ហាន់អត់បានទេសុកចិត្តត្រីមកតបត់មកកណាត់នឹងកូនឯងយំទាហូក៏មិនខ្ចីឲ្យយកទៅឲ្យលោកអ្នកដតីដាច់បាយឯងមានតែបាយកកមកដុំសុកចិត្តយកបាយនឹងទៅឲ្យគេហូបគេដាច់ទឹកឲ្យទឹកគេមកផ្ទល់អញ្ចឹងហើយបានជាអាត្មាប្រើពាក្យមួយថាយើងគ្រប់គ្នាអ្នកក្រនេះមិនក្រទេអុកញ៉ាដុតទេបានក្រលហេមលហាមមិនអញ្ចឹងណាញោមណាញោមធ្លាប់ស្ដាប់តែអានមកនិយាយរឿងហ្នឹងមកថាលោកអុកញ៉ាដុតទេបាទក្រប៉ុន្តែមិនមានអុកញ៉ាខ្លះគេមានមែនប៉ាអុកញ៉ាខ្លះវាក្រលហាមហ្មងឯយើងអ្នកក្រនេះមិនក្រទេយល់ពាក្យលោកនិយាយញោមពាក្យថាយើងក្រមិនក្រមានន័យថាទ្រព្យយើងអត់មានទេតែស្អីយើងមានចិត្តយើងមានដូចអានិយាយមិញឃើញគេដាច់បាយអាចឲ្យបាយគេមកដុំហូបឃើញគេដាច់ទឹកអាចឲ្យទឹកគេមកផ្ទល់ហូបគេអត់ខោអាចលួចខោប្តីយកទៅឲ្យគេស្លៀកមួយទៀតប៉ុន្តែញោមឃើញអុកញ៉ាដែលយើងគ្រប់គ្នាដាច់បាយឲ្យលោកអុកញ៉ាគេយកអង្គយកបាយមកចែកយើងហូបហ៎ក្រណាស់យាយក្រណាស់ហ្នឹងហ่ะជួនកាលឯងដេកនៅមុខផ្ទះគេដាច់បាយដាច់ទឹកមិនមែនគេចុះពីលើឡានហើយគេហុចបាយហុចនំឲ្យទេតាមស្រួលគេចូលដល់ក្នុងផ្ទះគេប្រើអង្គក្រាក់គេឯងអាណាមកដេកនៅមុខផ្ទះឯងដេញទៅចេញពីក្នុងពីមុខផ្ទះហ្នឹងហ่ะដេញឯងចេញពីមុខផ្ទះទៀតទៅចឹងបានមកថាយើងគ្រប់គ្នាអ្នកក្រទ្របនេះមិនក្រទេដោយសារអីយើងបរិបូរដោយផ្លូវចិត្តចេះចៃរំលែកមកទៅសើប្រជាជនអ្នកស្រុកស្រែជនបទហ្នឹងញោមគ្រាន់តែមានអ្នកណាស្លាប់គ្រាន់តែអាចារ្យដាក់ក្បាលមេក្រូដូចដាក់មេក្រូវឹងគឺមនុស្សមកពេញទាំងអស់អាខ្លះកាប់អាស័យអាខ្លះកាប់ធៀងជេកអាខ្លះកាប់នេះកាប់នោះមកជួយរែកពុះអស់គ្រប់គ្នាទាំងអស់ហ្នឹងហើយសេចក្តីស្រឡាញ់និងការសាមគ្គីគ្នារបស់យើងមិនធម្មតាទេអ្នកក្រនេះយើងក្រតែទ្របតែផ្លូវចិត្តរបស់យើងអត់ក្រទេហ្នឹងហើយណោះមកចង់និយាយរឿងអីទេមិនបានចូលដល់រឿងហ្នឹងគោធរយើងមិនចង់ហ្នឹងមនុស្សសទេវហ្នឹងវាចឹងឃើញអ្នកដតីមានទុកលំបាកមិនបានទេគឺអាចិត្តយើងយកទៅដាក់លើខ្លួនគេផ្លែ
អាហ្នឹងឯងដែលព្រះអង្គសម្ដែងថាវិធីចងខ្លួនយើងកុំឲ្យកើតបាបញោមដឹងវិធីអីដែលចងជាប់ខ្លួនយើងកុំឲ្យកើតបាបទេញោមនិយាយខ្លះថាស្ដាប់ដេចគុណអូស្ដាប់រាល់ថ្ងៃនឹងបើកស្ដាប់រហូតដល់បើអត់បានស្ដាប់ដេកអត់លក់ទេដេចគុណបានស្ដាប់ដេចគុណគ្រាន់តែបើកលើសូត្រធម៌ដេចគុណដេកលក់បាបហ្នឹងចុះអញ្ចឹងមានបានចេះអីបើគ្រាន់តែបើកលក់លើខាងលើដេកលក់បាបហើយណវិធីចងខ្លួនយើងកុំឲ្យកើតបាបញោមចំណាំតែគ្មានអ្វីក្រៅអំពីអត្តាnăngឧបមាកថាព្រះសម្ដែងណាឲ្យយកខ្លួនយើងទៅឧបមានឹងរឿងអាក្រក់នឹងចនិចឧបមាថាមាត់ចង់និយាយដើមគេអាមាត់យើងចង់និយាយដើមគេសតិពិចារណាផ្លែទេកុំមាត់កុំបើឯងនិយាយដើមគេចុះបើឧបមាថារឿងហ្នឹងវាខុសការពិតឬក៏វាទៅការពិតក៏ដោយឧបមាថាប្តីប្រពន្ធយើងឆ្លោះគ្នាមែនហើយចុះបើអ្នកដតីក៏យករឿងប្តីប្រពន្ធឯងឆ្លោះគ្នាយកទៅនិយាយប្រាប់អ្នកដតីមកហើយគេតើអញក្តៅកាហាយណាអាអ្នកនិយាយរឿងប្តីប្រពន្ធអញប៉ុណ្ណាហើយចុះបើអញនេះដឹងរឿងប្តីប្រពន្ធគេអញយកមកនិយាយរឿងប្តីប្រពន្ធគេបើគេដឹងថាអញនិយាយគេក្តៅកាហាយនឹងអញនិយាយប៉ុណ្ណាគឺមានខ្លួនឯងទៅឧបមានឹងគេជានិច្ចនៅពេលហ្នឹងគឺអត់អាចធ្វើសេចក្តីអាក្រក់ណាមួយកើតឡើងទេដើរតាមផ្លូវឃើញផ្លែលហុងគេនៅជាប់ចកាម្ចាស់គេអត់នៅក្បែរមែនលោកដៃម្ហុងនឹងបាច់អត្តាnăngឧបមាកាត់ថាកើតឡើងផ្លែចុះបើផ្លែលហុងហ្នឹងស្រាប់អំផ1 2 3ផ្លែលហុងហ្នឹងយាយហ្នឹងគាត់ទុកមួយផ្លែហ្នឹងសម្រាប់ផ្ញើកូនគាត់ឆ្លងឆ្នាំ2023ហ្នឹងគេទុកដាក់ទូតឡានកូនគេទៅវិញហើយអញបេះយករបស់គេបានគេក្តៅកាហាយណាអ្នកលួចប៉ុណ្ណាចុះបើឧបមាថាអាផ្លែលហុងហ្នឹងអញទុកឲ្យកូនអញវិញហើយអ្នកដទៃមកលួចរបស់អញចឹងអញក្តៅកាហាយណាអ្នកលួចប៉ុណ្ណាឲ្យតែមានខ្លួនឯងចិត្តពិចារណាទៅនឹងគេរហូតគឺធ្វើសេចក្តីអាក្រក់ស្អីក៏អត់កើតដែរបាទដាក់តាន់លោកនិយាយញោមចឹងវិធីចងខ្លួនយើងកុំឲ្យកើតបាបគឺមានខ្លួនយើងជាឧបមាទៅនឹងអ្នកដទៃយ៉ាងនិចចង់ធ្វើសេចក្តីអាក្រក់ស្អីមួយដាក់គេគឺយកអាហ្នឹងមកដាក់ខ្លួនឯងភ្លាមពិចារណាផ្លែទៅគឺខ្លួនយើងអត់ទៅធ្វើអាក្រក់នឹងកើតទេដាក់តាន់លោកនិយាយញោមតើអានិសង្ឃកសាងពុទ្ធអីហ្នឹងមិនពិបាកក្នុងការយល់ទេដូចមកបញ្ជាក់អង្កលពីថ្ងៃសត្វពុទ្ធអញ្ចឹងគឺអ្នកណាបានកសាងពុទ្ធរូបនេះផលវិបាកដែលទទួលមកវិញគឺវិសេសត្រង់ថាបាននៅគៀកប្រតនត្រ័យពាក្យថាបាននៅគៀកប្រតនត្រ័យមានន័យថាបុគ្គលនឹងកើតមកគឺសមាធិដ្ឋិមកពាក្យថាសមាធិដ្ឋិកើតឡើងឯងមានន័យថាដូចយាយវិសាខាដូចនាងឧត្តរាអញ្ចឹងណាខណ្ឌ6ឆ្នាំពេជ្រមកគឺសោតាប័នបាត់ហើយគ្មានអ្នកណាទៅអូសយាយវិសាខាឲ្យរៀនធម៌ឲ្យជ្រះខ្លាំងធម៌គាត់ជ្រះខ្លាខ្លួនគាត់តាំងពីក្មេងមកអញ្ចឹងមកអាហ្នឹងហើយដែលគេហៅថាសមាធិដ្ឋិកើតឡើងឯងហើយបាននៅគិប្រតនត្រ័យនឹងមានន័យថាមโนហ្នឹងគឺតាំងពីក្មេងមកអាមโนហ្នឹងវាជ្រះខ្លាត្រេកអរបៃតិសោមនស្សជាមួយនឹងសង្ឃរតពុទ្ធរតធម្មរតតែម្ដងដោយគ្មានអ្នកណាមកអូសទាញជំរុញដាក់នាំយើងទេនឹងវាពិសេសអញ្ចឹងញោមអ្នកបានកសាងពុទ្ធហើយមហាទេជោនឹងមានដេកជះច្រើនដល់ទៅនឹងការគោរពដេកជះក្នុងទីនេះមិនមែនសំដៅដល់រិទ្ធទេគឺសំដៅដល់ការគោរពអោនលំទោននិងដល់ទៅនៅសេចក្តីស្រឡាញ់ជ្រះថ្លាអំពីអ្នកដទៃកើតទៅជាតិណាក៏ដល់ទៅនឹងការគោរពពីអ្នកដទៃដែរហើយជាពិសេសណាជាងអ្នកកសាងព្រះអីហ្នឹងដែលធ្វើប្រភពព្រះអង្គស្អាតហ្នឹងដូចភិក្ខុចន្ទភៈអញ្ចឹងណាភិក្ខុចន្ទភៈញោមនិយាយថាមិននិយាយរឿងវាចេះច្រើនវាវែងភិក្ខុចន្ទភៈហ្នឹងញោមគេនាំគ្នាទៅធ្វើបន់អ្នកខ្លះគេក្រោយពេលព្រះអង្គបរិនិព្វានហើយញោមព្រះអង្គបរិនិព្វានបានប្រមាណជា200ឆ្នាំគេនាំគ្នាដង្ហែផ្កាគេនាំគ្នាដង្ហែគ្រឿងសក្ការបូជាពូនដីខ្សាច់ធ្វើជាចលាមនីចែកដីធ្វើជាសក្យមនីចែកដីសម្រាប់ឧទ្ទិសដល់ទិដ្ឋានជាឧទ្ទេសកចែកដីថ្វាយនឹកដល់គុណរបស់ព្រះដែលមានពភៈគ្រប់គ្នាទៅមានប្របាទប្រសេនតិកោសលអីលោកបានសាងសង់បរិជាផ្សេងនឹងលោកបានកសាងបច្ចេកដីរៀងអង្គផ្សេងទីទីពីគ្នាគោរពប្រតិបត្តិវន្តាក្រាបសព្វនមស្ការទុកជាស្រែបុណ្យទាំងកុហកទាំងបាបចិត្តរៀងខ្លួនដល់ពេលមួយភិក្ខុចន្ទភៈហ្នឹងមិនមែនជាភិក្ខុទេជាពាណិជ្ជក្នុងជាតិហ្នឹងហើយរស់ស៊ីលោកដូរមកក៏មកដល់កន្លែងមាត់ស្ទឹងហ្នឹងគេកំពុងតែពូនសង់បច្ចេកដីហ្នឹងឯងដើម្បីឲ្យទិសដៅនឹកដល់គុណរបស់ព្រះដែលមានពភៈដោយថាមួយឆ្នាំអញ្ចឹងវានាចទៅវារសាក់ពួកចែកដីចំណន់ដើមពូនតែពីដីសាច់នឹងឯងដំបូងណាមិនតន់កើតចេញជាថ្មជាអីយើងធ្វើបានជាប់លប់ចឹងទេតែខែវស្សាឡើងទឹកហូរដាច់នឹងអស់ទៅខែប្រាំងឡើងបរិស័ទនឹងមកពូនមកធ្វើជារៀងបច្ចេកដីគោរពបូជាទេទៅហើយចែកដីចំណន់ដើមអត់តន់មានក្បោក្បាច់រចនាអីដូចចែកដីខ្មែរយើងទេញោមណាធ្លាប់ទៅស្រីលង្កាឃើញស្តៀងគ្នាចឹងគ្រាន់តែស្រីលង្កាគេថែមកពូលពីលើប៉ុន្តែចែកដីចំណន់ព្រះអត់មានអាកពូលពីលើហ្នឹងទេគឺមានអាមូលផ្លាញ់ដូចបាតលោកចឹងណាគ្រាន់តែពូនឡើងចឹងទៅនឹងហើយខ្ញុំគ្នាគោរពបូជាឲ្យទិសដៅចំពោះគុណរបស់ព្រះដែលមានពភៈចឹងទៅដល់គេពូនហើយឯងនេះក៏អត់បានពូនគេឃើញគេនាំគ្នាថ្វាយគុំពូនគ្រប់គ្នារួចចាប់សពគ្រប់ឯងនេះក៏អត់ទៅណាញោមមកក្រោយគេហ្នឹងបោសជូតសម្អាតចែកដីនឹងនៅតែអត់ឲ្យសម្រាមធ្លាក់ពីលើវាជ្រះថ្លាមកវ័នទាថ្វាយគុំបោសសម្អាតព្រឹកល្ងាចកុំឲ្យសម្រាមវាហើធ្លាក់ពីលើគ្រាន់តែបូជាបោសសម្អាតនឹកគុណព្រះដែលមានពភៈព្រឹកល្ងាចប៉ុណ្ណឹង
ចតតិបរិសន្ធិកាត់សេចក្តីនៃរូបមកបានកើតមកក្នុងជាតិនឹងកូននឹងរូបស្អាតណាស់ស្អាតមែនតើណាញោមដល់ថ្នាក់បុត្រីនៃស្រេចដតីទៅដើមគ្នាកាត់ចាក់គ្នាឲ្យបៃតាទៅដើមច្បាំងគ្នាកាត់ចាក់គ្នាយកកត់នឹងយកមកធ្វើជាព្រះស្វាមីហ្នឹងយកមកធ្វើជាព្រះស្វាមីរៀងខ្លួនដល់គេទៅដើមមកញ៉ៃអញ៉ៃច្រើនពេកចុះកុំឲ្យបាក់ឲ្យកូនទៅបួសហ្មងទៅបួសដល់ទៅបួសវាទៅឈួតតាំងយាជីទៅទៀតចុះយាជីណាស់ដើមមិនមែនយាជីចាស់ដូចយើងណាយាជីខ្លះនៅក្មេងស្អាតចឹងហើយបានមានភិក្ខុអង្គខ្លះនៅកវែលខ្ទមយាជីងាយឡើងដូចភិក្ខុឧត្តរាអីណាព្រះនាងឧត្តរាធេរីក្រោយពេលទៅបួសហើយភិក្ខុតាមកវែលខ្ទមរហូតហ្នឹងនឹងដឹងភិក្ខុអង្គណាទេមិនមែនភិក្ខុយើងឥឡូវនេះទេភិក្ខុតាំងសម័យព្រះនោះអង្គខ្លះនៅជាបឋមជនញោមចឹងភិក្ខុកវែលខ្ទមយាជីកវែលខ្ទមភិក្ខុហ្នឹងព្រោះដែលនៅជាបឋមជនណាមិនមែនជាព្រះអរហន្តមិនមែនជាព្រះអរហន្តតាមិនមែនជាព្រះអរហន្តតីដែលមិនទាន់បានសម្រេចពធជាន់ខ្ពស់នៅជាបឋមជនខ្លះជាប់ជាពាក់ដូចភិក្ខុអង្គខ្លះជាប់ជាពាក់នឹងរូបនាងសរិមាចឹងញោមព្រះអង្គសម្ដែងព្រះសង្ឃលោកអាសាសម្ដែងដល់អញ្ចឹងភិក្ខុចន្ទភៈនឹងទៅបួសហើយញោមមកឲ្យឈួតគេអស់ស្ត្រីក្នុងនគរនឹងទៅថ្វាយអង្គមអត់មានថ្វាយអង្គមជ្រះថ្លាគុណប្រពន្ធគុណពធគុណប្រសងឯនាងនេះយកចង្ហាន់តឲ្យតបានមើលមុខលោកហ្នឹងវាស្អាតពេកហ្មងណាប្រភពនឹងយកតែពីស្អាតនោះស្អាតអាត្មាដូចរអ្នកស្អាតដូចឃើញនោះអត់នឹងដូចវាស្អាតពេកហ្មងហ្នឹងអាត្មានេះអត់ទេបើស្អាតគេយកបាត់ហើយហ្នឹងស្អាតណាស់គេខុសច័ន្ទភៈនឹងស្អាតណាស់នឹងប្រភពនឹងស្អាតមែនតើបំបាច់បច្ចៈទៅទៀតទេរឿងវែងកាន់បច្ចៈតើរូបស្អាតនឹងដោយសារអីនេះដោយសារគ្រាន់តែបោសសម្អាតបច្ច័យដីកុំឲ្យស្លឹកឈើធ្លាក់លើបច្ច័យដីអទេសកៈច័យដីឲ្យបូជាថ្វាយនឹកគុណព្រះដែលមានពភៈព្រឹកល្ងាចប៉ុណ្ណឹងយមគិតមើលកុំថាឡើយបានសាងពុទ្ធទាំងមូលគ្រាន់តែសម្អាតទីតម្កល់នៅព្រះបរមសារីរិកធាតុប៉ុន្តែហ្នឹងក៏ជាតំណាងឲ្យព្រះមួយដែរដោយកសាងព្រះអញ្ចឹងថែព្រះបរមសារីរិកព្រោះវត្ថុ5កន្លែងហ្នឹងដូចថ្វាយគុំព្រះដូចថែព្រះដូចជ្រះថ្លានឹងព្រះហ្នឹងពពោតិព្រឹកមួយពុទ្ធរូបស្នងព្រះអង្គមួយព្រះបរមសារីរិកធាតុមួយបឋម 84000 ធម្មការមួយនិងពុទ្ធរូបស្នងព្រះអង្គនេះមួយប្រស័ក្តិជាមនីចែកដីមួយចឹងពុទ្ធរូបស្នងព្រះអង្គនេះក៏ដូចតែព្រះអង្គព្រះបរមសារីរិកធាតុក៏ដូចព្រះអង្គអញ្ចឹងអ្នកណាបានកសាងឧទេសកចេតដីអ្នកណាបានកសាងរូបពុទ្ធអ្នកណាបានជាវត្រី3ដកអ្នកណាបានគោរពវ័នទាពពោតិព្រឹកនឹងអានិសង្ឃមិនសូវខុសគ្នាទេគ្រាន់តែថាអ្នកជាវត្រី3ដកមានសមាធិដ្ឋិកើតឡើងឯងមានបញ្ញាសមាធិដ្ឋិពាក្យតែបញ្ញាសមាធិដ្ឋិថ្ងៃក្រោយចាំស្រាប់ថ្ងៃហ្នឹងមិនបាច់ទេអញ្ចឹងដោយពិខុច័ន្ទភៈអីញោមគ្រាន់តែឃើញគ្រាន់តែបោសសម្អាតឧទេសកចេតដីណាញោមរូបសម្បត្តិប្រភៈនឹងយកពីស្អាតអស់តោះចុះតម្រាំជាងដោយព្រះអង្គកសាងពុទ្ធ120ព្រះអង្គធ្វើពីស្ពាន់សុតមិនដឹងថាប្រភពមិនទេបើអាត្មាអត់បានឃើញនៅក្នុងនោះហ្នឹងស្អាតល្អយ៉ាងណាទៅអនាគតជាតិដឹកគុណដឹងតែត្រៀមហ្នឹងកំមុំតាមងាប់ហ្នឹងស្អាតណាស់មើលពិខុច័ន្ទភៈជាទីហោហើយពេលបួសហើយហ្នឹងគេអត់តន់ហៅអាពេលកើតគេអត់ហៅពិខុគេអត់ហៅច័ន្ទភៈទេដល់ពេលកើតដឹងក្តីមកវាស្អាតពេកគេឈួតគ្រប់គ្នាចឹងទៅបានហៅថាច័ន្ទភៈហ្នឹងហើយដោយសារគេហៅច័ន្ទភៈហ្នឹងមានន័យថាម៉េចមានន័យថាបុរសដែលមានវងប្រភៈហ្នឹងមូលកឡង់នឹងពន្លឺភ្លឺល្អដូចប្រច័នពេញបរមីញោមឃើញប្រច័នពេលថ្ងៃ15កើតខ្នើតពេញបរមីវាមានពន្លឺភ្លឺល្អហ៎មិនត្រឹមភ្លឺល្អដូចព្រះអាទិត្យភ្លឺឲ្យគេរត់ចូលមកលុបទេណាអាខ្លះភ្លឺដែរភ្លឺគេរត់ចូលមកលុបដូចព្រះអាទិត្យហ្នឹងដូចមនុស្សភ្លឺដោយសារលាបក្រែមលាបម្សៅហ្នឹងគេឃើញគេរត់ដោយអាខ្លះគូអញ្ចើ2ម៉ោងអីចេញមកខាងប៉ុនកដៃខាងប៉ុនកពួនជើងខាងវែងខាងខ្លីអាគេឃើញគេរត់វិញទេវាភ្លឺរបៀបហ្នឹងភ្លឺខ្វះបនអញ្ចឹងគេរត់ប៉ុន្តែពិខុច័ន្ទភៈភ្លឺវាសតុនដូចថ្ងៃ15កើតពេញបរមីយើងណាឃើញហើយមនុស្សសត្វទាំងអស់មានអារម្មណ៍តូតុនជាមួយណាមិនភ្លឺដោយព្រះអាទិត្យភ្លឺឲ្យគេរត់ទេហ្នឹងអានោះភ្លឺដោយតាក់ទាញចិត្តអ្នកដតីហ្នឹងឲ្យតូតុនស្លាប់ចិត្តជាមួយហ្នឹងអញ្ចឹងហើយអានឯសងមានច្រើនទៀតបានណាចាដូចមិនបាច់ទៅមុខទៀតទេចប់មែនតើណាបានប៉ុនបានកសលតាមបនិស័យជ្រះថ្លារៀងខ្លួនទាំងអស់គ្នាសូមអនុមោទនា